សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពជម្រាបសួរជនរួមជាតិទាំងអស់ជាទីគោរពនិងជាទីរាប់អានអ្នកនាំពាក្យសម្ដេចក្រឡាហោមសខេងអនុប្រធានគណៈបកប្រជាជនកម្ពុជាសូមប្រកាសថ្កោលទោសយ៉ាងធ្ងន់ធ្ងរបំផុតចំពោះជនអនាមិកដែលថ្មីថ្មីនេះបានក្លែងឯកសារនិងបញ្ចូលសម្លេងផ្សព្វផ្សាយតាមបណ្ដាញសង្គមថាសម្ដេចក្រឡាហោមសខេងនឹងក្លាយជានាយករដ្ឋមន្ត្រីនាពេលខាងមុខជាថ្មីម្ដងទៀតអ្នកនាំពាក្យសម្ដេចក្រឡាហោមសខេងសូមប្រកាសជាអលរឹកថានេះគឺជាព័ត៌មានមូលបង្កាច់បំភ្លឺការពិតដែលមានចរិតញុះញង់លាបពណ៌និងបំបែកបំបាក់ផ្ទុយទាំងស្រុងពីសេចក្តីប្រកាសព័ត៌មានរបស់ខុទ្ទកាល័យសម្ដេចក្រឡាហោមសខេងដែលបានចេញផ្សាយកាលពីថ្ងៃទី20ខែសីហាឆ្នាំ2024សម្ដេចក្រឡាហោមគ្មានមហិច្ឆតាណាបន្តិចបន្តួចតលតែសោះចង់ខ្លាយធ្វើជានាយករដ្ឋមន្ត្រីនាពេលខាងមុខសម្ដេចក្រឡាហោមនៅតែបន្តចូលរួមនិងគាំទ្រឥតងាករេចំពោះការសម្រេចចិត្តរបស់គណៈបកប្រជាជនកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធានគណៈបកនិងបន្តជួយគាំទ្ររាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានឹងនៅតែបន្តគាំទ្ររាជរដ្ឋាភិបាលបន្តវេននេះសម្រាប់អាណត្តិខាងមុខបន្តទៅទៀតដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជាប្រមុខរាល់គំនិតនិងសកម្មភាពអកតេរបស់ក្រុមមាននិន្នាការជ្រុលនិយមដែលធ្វើការផ្សព្វផ្សាយនាពេលថ្មីថ្មីនេះគឺជាយុទ្ធសាស្ត្រដើម្បីបំបែកបំបាក់សាមគ្គីភាពផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាក្នុងបំណងបំរើមហិច្ឆតាទុច្ចរិតនិងស្មារតីស្មោកគ្រោករបស់ពួកគេសម្ដេចក្រឡាហោមសខេងបានធ្វើការគូបញ្ជាក់រួចហើយនិងបានអំពាវនាវដល់សមាជិការបស់គណៈបកប្រជាជនកម្ពុជានិងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាព្រមទាំងបងប្អូនជនរួមជាតិទាំងអស់កុំចាញ់ល្បិចកលញុះញង់របស់ក្រុមជនអកតេជ្រុលនិយមដែលកំពុងតែលេងល្បែងនយោបាយលាបពណ៌ញុះញង់និងបំបែកបំបាក់សម្ដេចបានមានប្រសាសន៍ដោយសង្កត់ធ្ងន់ថាការផ្សព្វផ្សាយនេះមិនមែនជាការពិតជាការបោកប្រាស់បែបប្រជាភិថុតសុទ្ធសាធដែលត្រូវបដិសេធដាច់អហង្ការនិងត្រូវថ្កោលទោសយ៉ាងធ្ងន់ធ្ងរសូមអរព្រះគុណនិងសូមអរគុណ។